អបអរសាទរទីបំផុតក្រមបាល់ទះអង្គុយជុនពីការកម្ពុជាដណ្ដើមបានមេដាយមាសទី6ក្រោយបម្បាក់ថៃ3សិតទុល1ក្រុមកីឡាករបាល់ទះអង្គុយពីការកម្ពុជាបានដណ្ដើមមេដាយមាសទី6បន្ទាប់ពីលុតក្រុមកីឡាករបាល់ទះអង្គុយថៃ3សិតទុល1ក្នុងវគ្គផ្តាច់ព្រ័ត្រនៅអាស៊ានប៉ារ៉ាហ្គេមលើកទី11ឆ្នាំ2022នៅឯប្រទេសឥណ្ឌូនេស៊ីក្រុមអត្តពលិកជុនពីការកម្ពុជាបានយកឈ្នះដោយការប្រៅបច្ចេកទេស2សិត0 ប៉ុន្តែក្រមអតពលិកជុនពីការថៃបានយកឈ្នះវិញនៅសិតទី3ធ្វើឲ្យការប្រកួតឈានបន្តទៅកាន់សិតទី4ហើយក្រមអតពលិកជុនពីការកម្ពុជាបានបញ្ចប់ក្តីសង្ឃឹមចុងក្រោយរបស់ក្រមថៃដែលបានយកឈ្នះនៅសិតទី4នេះក្នុងលទ្ធផល25ពិន្ទុទល់នឹង22ប៉ុន្តែអ្វីដែលធ្វើឲ្យមោទនភាពខ្លាំងនោះគឺក្រមអតពលិកបាះទេជុនពីការកម្ពុជាបានដាក់ការគាបសង្កត់ទៅលើក្រមថៃរហូតគប់ត្រូវមុខខាងកីឡាករថៃបណ្ដាលឲ្យដួលបាក់ជើងទៅក្រោយផងដែរ នេះជាមេដៃមេទី6ដែលក្រមអតពលិកកម្ពុជាបានបានពីព្រឹត្តិការណ៍ប្រគតកលាអាស៊ានប៉ារ៉ាហ្គេមលើកទី11នៅប្រទេសឥណ្ឌូនេស៊ីខណៈដែលកម្ពុជានៅមានវិញ្ញាសាកលាជាច្រើនប្រភេទទៀតដែលត្រូវប្រគតផងដែរ សូមរំលឹកថានៅវគ្គប្រដាល់បដិប្រន់ក្រមបាល់ទះអង្គុយពីការកម្ពុជាបានយកឈ្នះក្រមឥណ្ឌូនេស៊ីដោយលទ្ធផលតាំងតែង3សិតទុលនឹង2សិតដើម្បីឡើងទៅវគ្គប្រដាល់ប្រន់ដណ្ដើមមេដាយមាសជាមួយថៃដែលបានយកឈ្នះក្រមមីយ៉ាន់ម៉ាដោយលទ្ធផលតាំងតែងដូចគ្នាពលគឺ3សិតទុលនឹង2សិតនៅវគ្គប្រដាល់បដិប្រន់បើតាមប្រវត្តិជួបគ្នានៅអាស៊ានប៉ារ៉ាហ្គេមក្រមបាល់ទះអង្គុយថៃបានធ្លាប់ឈ្នះក្រមបាល់ទះអង្គុយកម្ពុជានោះឡើយហើយក្រមថៃមិនធ្លាប់បានឡើងដល់វគ្គប្រដាល់ដែរ នេះជាលើកទី1ហើយដែលក្រុមបាល់ទះអង្គរថៃបានឡើងដល់វគ្គប្រដជប្រណំខណៈកម្ពុជាការប្រកួតលើកនេះគឺជាលើកទី3ហើយដែលបានឡើងដល់វគ្គប្រដជប្រណំក្នុងអាស៊ានប៉ារ៉ាហ្គេមបន្ទាប់ពីលើកទី1ឆ្នាំ2013ឈ្នះបានត្រឹមមេដាយប្រាក់ និងលើកទី9ឆ្នាំ2017ឈ្នះបានមេដាយប្រាក់ម្ដងទៀតសូមបញ្ជាក់ផងដែរថារដ្ឋមន្ត្រីមកទល់នៅពេលនេះក្រមអតពលិកជុនពីកាកម្ពុជាឈ្នះបានមេដាយ19គ្រឿងហើយគឺមាស6ប្រាក់7និងសម្ម្រិត6ហើយក៏នៅមានវិញ្ញាសាប្រកួតជាច្រើនទៀតមុនពេលអាស៊ានបារា ਗੇ មលើកទី11បတ်ជាផ្លូវការនាថ្ងៃទី6ខែសីហាឆ្នាំ2022ខាងមុខនេះ